ថ្ងៃនេះខ្ជិលទៅផ្សារចំណាយលុយតាបន្តិចអស់ពងទាទៅ4គ្រាប់យកមកឆានងថាឆានងនេះកូនពៅចូលចិត្តណាស់ឥឡូវចាប់ផ្ដើមមកបេះអានងដាំដូចជាមាន4 5ផ្លែដែរឥឡូវកាត់អានងយកមកចិត្តយកទៅឆាពងទាហើយថាអូខ្ចីលវក់បងប្អូនអើយអានងធម្មជាតិអានងខ្លួនតែឯងចេះហូបស្និទ្ធមាត់ហើយផ្អែមនេះបងប្អូនមួយទៀតឃើញហឺល្អមែនតែនអានងយកចាស់ពេកក៏ឆ្ងាញ់ដែរយកខ្ចីប៉ុណ្ណឹងយកទៅឆាឆ្ងាញ់ណាស់ជាតិណាស់កាត់អានងបាន4ផ្លែបងប្អូននោះល្អមែនតែនដាំតាមមករងគឺមួយទ្រើងគឺហូបអត់អស់ទេឥឡូវចាប់ផ្ដើមមកកោសអានងកន្លែងណាខ្ចីខ្ញុំកោសកន្លែងណាចាស់ខ្ញុំចិត្តអីចឹងណាឯសារតែកោសចេះវាឆ្ងាញ់ជាងហាន់វាជាចំណិតទូចៗមកឆាប់ឆ្អិនចឹងណាអត់មានអ្វីស្រួលជាងឆានងពងទាទេសម្រាប់ខ្ញុំចូលចិត្តណាស់ជាមួយឆានងពងទាវាទន់ឆ្ងាញ់ផ្អែមតទៅពីហាន់ហើយចាប់ផ្ដើមមកវាយពងទានេះចំនួន4គ្រាប់ខ្ញុំវាយចឹងហើយខ្ញុំចាប់ផ្ដើមដាក់ខ្ទះមកហើយតមកចាក់ប្រេងឆាណាដាក់ប្រេងឆាបន្តិចមកម្លីងខ្ទឹមរៀងឈ្ងុយមកមើលតែឈ្ងុយល្មមហ្នឹងពងកន្លាហ្នឹងចាប់ផ្ដើមដាក់ពងទាចូលពងទានេះឆាបន្លែឲ្យដាក់ក៏បានដាក់អញ្ចេះក៏បានបងប្អូនធ្វើមិនក៏បានដែរទៅជាឆានងពងទាតែមួយទេតបមកគឺចាក់អានងចូលតែម្ដងអូឈ្ងុយណាស់ហើយអានងតែខ្ចីហ្មងឃើញអានងគឺខ្វះកហ្មងបងប្អូនដែលប៊ីចេងបន្តិចស្ករបន្តិចទឹកត្រីបន្តិចហើយនឹងប្រេងខ្យងបន្តិចគឺទៅបន្តិចបានហើយរសជាតិស្រាលបានហើយឆានងចឹងរួចរាល់បងប្អូនឆ្អិនហើយវីដេអូនេះមានតែប៉ុណ្្នឹងទេបងប្អូនជួបគ្នានៅវីដេអូក្រោយបាយបាយ។